ចិនពិតជាមិនធម្មតាមែនក្រៅពីផលិតទូរស័ព្ទដៃដែលអាចសាក wireless បានណាឥឡូវហ្នឹងបានផលិតឡានដែលអាចសាកអគ្គិសនី wireless បានទៀតនៅក្នុងខែ10ឆ្នាំ2025នេះនៅប្រទេសចិនគឺបានមាន event មួយមានឈ្មោះថា Chery User International Summit ឆ្នាំ2025ដែលគេបានបង្ហាញឡានមួយរបស់ក្រុមហ៊ុន Huawei ដែលសហការជាមួយនឹងក្រុមហ៊ុន Chery ដែលមានឈ្មោះថា Lexis R7 ដែលជាប្រភេទឡានអគ្គិសនី SUV សុទ្ធតែម្ដងហើយ model មួយហ្នឹងគឺល្អជាងគេដោយសារអីគឺវាអាចសាក wireless បានពីមុនឡានអគ្គិសនីតើយើងសាកដោតខ្សែត្រូវទេតែ model Lexus R7 នេះគ្រាន់តែអ្នកទាំងគ្នាថយគូតវាឲ្យចំជាមួយនឹង charger pad របស់វាហ្នឹងគឺវាសាក wireless តតែម្ដងអត់ចាំបាច់ប្រើខ្សែទេអញ្ចឹងបច្ចេកវិទ្យានេះពិតជាទំនើបមែនហើយលើកទី1បំផុតដែលចិនអាចផលិតបានអត់ទាន់មានប្រទេសណាអាចផលិតបានទេហើយអ្នកទាំងគ្នាគិតយ៉ាងម៉េចដែរតាក់ទងជាមួយនឹងបច្ចេកវិទ្យាមួយហ្នឹងជួយ comment នៅលើវីដេអូខាងក្រោមផងតើវានឹងមាននៅស្រុកខ្មែរឆាប់ៗហ្នឹងដែរឬអត់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយអរគុណ bye bye.